ចឹងយើងទាំងអស់ដែលបានជាវបានធ្វើបុណ្យសពញោមនិងតារានឹងសំព្រះទាំងប្រមាណដែលតម្កល់នៅចំពោះមុខញោមចំពោះប្រភពប្រសងនៅជុំវិញសពនឹងគឺជារបស់ញាតិញោមទាំងអស់គ្នាគឺជាទិញទានរបស់ញាតិញោមទាំងអស់គ្នាចឹងសូមញាតិញោមតាំងចិត្តដើម្បីប្រមូលរបស់ទាំងអស់នោះវេលប្រគេនដល់ប្រសងញោមថាឬលើដោយចិត្តរបស់ញោមទៅដល់ពាក្យសម្ដីរបស់ញោមថានឹងផងហើយនឹកទៅដល់កំពុងវិញ្ញាណខានញោមកិនតារាញោមកិនវាសនានិងបបការីជួនរបស់ញោមនឹងផងហើយតាមចិត្តទៅកសលផលបានទាំងអស់នឹងជួនទៅដល់គាត់ទាំងអស់គ្នាហើយប្រសំតែជាអ្នកទទួលទានរបស់ញោមនៅក្នុងឱកាសនេះមាន4អង្គណាញោមណាដែលមានវត្តមាននៅក្នុងពិធីបាត់ញោមនេះមានតែ3អង្គដែលញោមបានឃើញហើយបានញោមបាននិមន្តព្រះសង្ឃនោះ4អង្គរួចហើយគឺវត្តសាមគ្គីធម្មការាម2អង្គហើយវត្តចតនារាមរបស់យើងនេះ2អង្គជាមួយនឹងនេនដែលគួងនៅជាប់អត្តមានឹងព្រះអង្គចារិកាវត្តសាមគ្គីធម្មការាមបាននិមន្តមកបន្តែញោមបាននិមន្តលោករួចហើយញោមបានទទួលរួចហើយដូច្នេះលោកមានព្រះនៅសារតែអភិទ្ធអញ្ចឹងទៀនរបស់ញោមនៅតែធ្វើការបន្តរបស់ញោមនៅតែធ្វើបានខ្ញុំសូមញាតិញោមពុទ្ធបរិស័ទទាំងអស់តាំងចិត្តដើម្បីវេនៅទីទៀននិងបរិការគ្រប់យ៉ាងប្រគេនដល់ព្រះសង្ឃដែលមាន4អង្គមកអភិទ្ធទាំង2វត្តវត្តយុទ្ធនារាមនិងវត្តសាមគ្គីធម្មការាមសូមមកនមោទនាសូមមកនមោទនាវេចង្ហាន់និងសំភារៈប្រគេនដល់ព្រះសង្ឃសូមអនុមោទនាសូមជឿចង់តែចាត់ចិត្តដើម្បីនឹងវេចង្ហាន់ពីព្រះសង្ឃនមោតាសៈភួគៈវៈតោរិហន្តោសម្មាសម្ពុទ្ធាសញ្ញមោតាសៈភួគៈវៈតោរិហន្តោសម្មាសម្ពុទ្ធាសញ្ញមោតាសៈភួគៈវៈតោរិហន្តោសម្មាសម្ពុទ្ធាសអពុទ្ធកម្មាទាំងឡាយដល់ចម្រើនហើយអពុទ្ធកម្មាទាំងឡាយដល់ចម្រើនហើយវិញ្ញាណបណ្ឌបាទវិញ្ញាណបណ្ឌបាទនៃគុណកម្មាទាំងឡាយនេះនៃខ្ញុំបច្ចកម្មាទាំងឡាយនេះប្រកបដោយធម៌ប្រកបដោយធម៌បានឡើងដោយធម៌បានដោយធម៌បានមកដោយធម៌បានមកដោយធម៌ខ្ញុំបច្ចកម្មាទាំងឡាយសូមវេនៅសូមវេនៅសង្ឃពតនេះសង្ឃពតនេះព្រមទាំងបរិថាព្រមទាំងបរិថាព្រះគ្រូដល់ព្រះសង្ឃព្រះគ្រូដល់ព្រះសង្ឃយើងប្រពុតជាប្រទីនយើងប្រពុតជាប្រទីនតាមបៃអទិជូនតាមបានអ្នកស្រីតារាងិនអ្នកស្រីតារាងិននិងលោកមុនវស្សនានិង
ាសនាដែលបានធ្វើមកមរណកាលកន្លងទៅសូមលោកទាំងពីរសូមគាល់នៅសង្ឃភពនេះព្រមទាំងបរិខាហាទុកដូចជារបស់នៃខ្លួនដោយជារបស់នៃខ្លួនសូមអនុមោទនាយកចោលលោកអនុមោទនារួចហើយសូមរួចរំដោះយ៉ាទុកទោវិរិយាទាំងពួងសូមបានសម្រេចនៅសម្បត្តិទាំងឡាយព្រៃប្រការសម្បត្តិសម្បត្តិមនុស្សមួយសម្បត្តិទេវតាមួយសម្បត្តិព្រះនិព្វានមួយដោយសង្ឃួរតាមព្រៃប្រណាតាមព្រៃប្រណារបស់លោកពីរលោកចោពីលោកចោដល់អំណាចផលានិសង្ឃបានហោជូនទៅមិនដាច់នីយងដាច់នីយងរាពីដងផងរាពីដងផងរាពីដងផងណាធូសាធូសាធូយោមនៅកមុខកាន់ចង្ហាន់ទីនៅប្រសំយោមនៅខាងក្រោយនៅកែវពេលទាំងចិត្តប្រគេនល្អគ្នាយោមណាហើយប្រគេនចង្ហាន់ផងនិងប្រឡងផងហើយយោមទាំងចិត្តប្រគេនល្អនឹងផងតាមជើងផងទីមួយពីរបីបានយោមណាទៅតាមចម្រោះមកយសួរដើម្បីស្ដាប់ប្រសំផតានមោទនាបានស្គាល់ទិសកសលជូនដល់ព្រលឹងវិញ្ញាណខន្ធញោមនិន្ទរាញោមនិន្ទវាសនានិងបព្វការីជួនរបស់ញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាដែលបានមរណកាលកន្លងទៅនៅស្រុកខ្មែរនៅសហរដ្ឋអាមេរិកឬនៅទីឋានផ្សេងផ្សេងបានតែញោមបានធ្វើហើយអំពើល្អតែញោមបានធ្វើហើយមានការធ្វើទានការរក្សាសិលការភាវនាគឺជាអរិយទ្រព្យរបស់ញោមនៅជាមួយញោមទីនេះជារបស់ថ្លៃជាងមាសថ្លៃជាងប្រាក់ថ្លៃជាងពេជ្រថ្លៃជាងអ្វីៗទាំងអស់ពីព្រោះនៅជាមួយញោមមួយជីវិតហើយគ្រប់គ្រប់ជាតិទោះបីជាតិណាក៏ដោយហើយញោមចាយកាន់តែច្រើនចម្រើនកាន់តែច្រើនញោមបានព្រមព្រៀងអស់ហើយញោមចាយទៅដល់អ្នកដទៃញោមឧទ្ទិសជូនទៅដល់អ្នកដទៃអំពើល្អហ្នឹងកាន់តែច្រើនពីព្រោះអីមកអំពីសេចក្តីស្រឡាញ់សេចក្តីរាប់អានសេចក្តីអាណិតហើយយើងចែកទៅដល់អ្នកដទៃមកអំពីមានចិត្តល្អគឺសេចក្តីស្រឡាញ់រាប់អានអាណិតអសូរនឹងឯងព្រោះអញ្ចឹងសូមញាតិញោមពុទ្ធបរិស័ទបានខំប្រឹងធ្វើទានសាសនាភិមាអរយកាល7ថ្ងៃថ្ងៃនេះទោះបីជាក្រុមប្រសាទតូនចៅទាំងអស់
មានទុកជាជំនន់ដោយសារតែទុកដោយសារតែម្ដាយទាំងពីរអ្នកបានផ្លាស់ទៅនៅសល់តែបងប្អូនប្រុសប្រុសបានយកទុកគឺមរណៈទុកដ៏ធំធេងឲ្យក្លាយទៅជាបុណ្យជាប្រសល់ជាព្រះល្អសម្រាប់ខ្លួនតទៅទៀតហើយក៏សម្រាប់អ្នកយើងពុទ្ធបរិស័ទផងដែរទាំងសុំសួរយោមួយម៉ាត់មើលប៉ុណ្ណឹងហើយប៉ុណ្ណេះយោយោណាដល់ប៉ុណ្ណេះយោប៉ុណ្ណឹងហើយថាបនសពចាយោបនជាបណកិច្ចចាយោដែលហេតុអីបានជាយើងឲ្យឈ្មោះថាបនសពឬក៏បនជាបណកិច្ចពីព្រោះសពសរនឹងពរនឹងប្រែថាខ្មោចញោមប្រែថាអ្នកដែលស្លាប់ទៅអញ្ចឹងអ្នកដែលស្លាប់ទៅត្រូវអ្នកដែលនៅរស់នឹងធ្វើបុណ្យជូនណាធ្វើទានរក្សាសាលភាវនាជាមួយព្រះសង្ឃជាមួយគុណព្រះរតនត្រ័យដើម្បីឧទ្ទិសកុសលជូនទៅដល់សពនឹងជូនទៅដល់ឪពុកជូនទៅដល់ម្ដាយជូនទៅដល់ញាតិជូនទៅដល់សមាជិកគ្រួសារណាមួយហើយនៅក្នុងទីនេះយើងធ្វើទានរក្សាសាលភាវនាចំពោះគុណរតនត្រ័យដើម្បីឧទ្ទិសជូនទៅដល់ព្រលឹងវិញ្ញាណខន្ធនិងយោងិន្ទរាហើយនិយមងានវាសនាព្រមទាំងបព្វការីជួនរបស់ញោមគ្រប់គ្រប់គ្នាអញ្ចឹងញោមងានតារាបានលាកូនប្រុសទាំង6នាក់បានលាញាតិមិត្តជិតឆ្ងាយបានលាវត្តជូតនារាមរបស់យើងបានលាសហគមន៍ខ្មែររបស់យើងនៅក្នុងក្រុងប្រងលាទៅមិនត្រឡប់មកវិញលាទៅរហូតមិនដឹងជាទៅនៅក្នុងភពណាអញ្ចឹងហើយយើងទាំងអស់គ្នាធ្លាប់ស្គាល់ធ្លាប់រាប់អានធ្លាប់ម្លាញ់ធ្លាប់ធ្វើបុណ្យកុសលជាមួយគ្នាគឺខំប្រឹងធ្វើបុណ្យធ្វើកុសលនឹងទិសជូនទៅដល់គាត់ដើម្បីជួយឲ្យគាត់នឹងរួចផុតអំពីទុក្ខវេទនាក្រែងគាត់ទៅកើតនៅទីលំបាកមានទុក្ខសោកវេទនាយ៉ាងណាយ៉ាងណានៅក្នុងភពថ្មីនឹងក៏សូមឲ្យបងកសាររបស់យើងនឹងជួយរំដោះគាត់អំពីទុក្ខវេទនាគ្រប់យ៉ាងនឹងឲ្យបានទៅកើតនៅក្នុងសុគតិភពនេះគឺជាបុណ្យរបស់យើងនេះគឺជាគុណធម៌របស់យើងនេះគឺជាទូនាទីរបស់យើងគ្រប់គ្នាជាកូនប្រុសជាកូនស្រីញាតិមិត្តជិតឆ្ងាយជាអ្នកគុំផងរបងជាមួយហើយដើម្បីសន្សំនៅសេចក្តីសុខបានសម្រាប់ខ្លួនយើងលុះត្រាតែយើងធ្វើអំពើល្អសម្រាប់អ្នកដទៃបើយើងធ្វើអំពើល្អនាំគួរបំណងឲ្យអ្នកដទៃបានសុខបានចម្រើនអំពើល្អវិបត្តិនឹងបានទៅដល់យើងហើយក៏បានទៅដល់គេអញ្ចឹងយើងហើយនឹងគេនឹងជាប់គ្នាជានិច្ចអត់មានបាច់ទៅណាទេណាញោមណា
លោកនិន្ទរាបានលាលោកទៅកាន់លោកខាងមុខអរិយកាល7ថ្ងៃគឺចាប់ពីថ្ងៃទី27រហូតមកដល់ថ្ងៃនេះគឺ7យើងធ្វើជូនទៅដល់គាត់ទិសដល់ព្រលឹងវិញ្ញាណខាងរបស់គាត់ក៏បានមកយើងដែរព្រោះអីពីព្រោះយើងអ្នកធ្វើយើងអ្នកបានយើងអ្នកឲ្យទិសជូនទៅដល់គាត់ក៏យើងអ្នកបានដែរតែប៉ុន្តែយើងធ្វើឲ្យយើងបានឬមកទិសយើងចែកវណ្ណរបស់យើងនឹងកាន់តែចម្រើនចូលហេតុនេះបានកាន់តែចម្រើនពីព្រោះវណ្ណកើតមាននៅចំពោះខ្លួនយើងហើយយើងផ្សាយយើងចែករំលែកឲ្យអ្នកដទៃបានគឺថាវណ្ណនេះកើតពីម្នាក់យើងទៅពីរនាក់កើតពីពីរនាក់ទៅពីបីនាក់កើតពីបីនាក់ទៅពីបួននាក់អញ្ចឹងរហូតទៅក៏ក្នុងនៃព្រះពុទ្ធសាសនាក៏គេធ្វើអញ្ចឹងដែរក្នុងនៃសាសនាអតិរតិក៏គេធ្វើអញ្ចឹងដែរក្នុងនៃនយោបាយនៃសេដ្ឋកិច្ចក៏គេធ្វើអញ្ចឹងដែរគឺគេផ្សព្វផ្សាយនៅអ្វីដែលគេមានហើយទៅដល់អ្នកអតិរតិទៅអ្វីនោះកាន់តែរីកកាន់តែចម្រើនអញ្ចឹងហើយញាតិញោមពុទ្ធបរិស័ទទាំងឡាយខំប្រឹងធ្វើបុណ្យធ្វើកុសលដល់ខ្លួនយើងផងដល់អ្នកអតិរតិផងគឺជាអតិសុខសេមសានសម្រាប់យើងទាំងអស់គ្នានៅក្នុងវត្តជន្ទនារាមរបស់យើងនៅក្នុងខាត់គុំផ្លែរបស់យើងនៅក្នុងទីក្រុងប្រង់នៅក្នុងទីក្រុងប្រុកលីននៅក្នុង